អាម៉ុកគឺជាមុខម្ហូបមួយប្រភេទដែលខ្មែរចាត់ទុកថាជាម្ហូបប្រចាំជាតិនិងមានលក្ខណៈថ្លៃថ្នូរជាម្ហូបណានាទាំងអស់ក្នុងសង្គមខ្មែរព្រោះភាគច្រើនមានតែក្នុងអាហារដ្ឋានឬភោជនីយដ្ឋានធំៗដែលមានលក្ខណៈជាតិនិងអន្តរជាតិសម្រាប់តាក់ទាញភ្ញៀវទេសចរតែប៉ុណ្ណោះនាយអឹមពីប្រភពកំណើតរបស់អាម៉ុកក៏ដូចជាម្ហូបខ្មែរផ្សេងៗទៀតគឺពុំមានឯកសារ អាម៉ុកមានដើមកំណើតពីប្រទេសថៃប្រទេសអាម៉ុកមកពីប្រទេសថៃថាហមកហមានន័យថាខ្ចប់ឯមកប្រែថាកប់តែទស្សនៈមួយចំនួនដែលមានអំណាចណាស់ច្បាស់លាស់បានឲ្យដឹងថាអាម៉ុកពិតជាមុខម្ហូបរបស់ខ្មែរពិតៗដោយហមកគឺជាពាក្យគួយដែលមានសំនៀងដើមហៅថាលម៉ក់ឬលម៉ក់ជាពាក្យខ្មែរដើមម្ចាស់ស្រុកមួយក្រុមដែលរស់នៅម្ដុំភាគខាងជើងនិងម្ដុំភាគយ័តនៃទន្លេសាបប្រទេសកម្ពុជាដែលជាតំបន់បរិបូរណ៍ដោយភោគផលត្រីនិងយ
ប្រទេសកម្ពុជាជាសរុបរួមមកមានការយកឃើញច្រើនទាក់ទងទៅនឹងប្រភពដើមកំណើតរបស់ម្ហូបខ្មែរជាពិសេសគឺម្ហូបអាម៉ុកនេះហើយយោងតាមប្រវត្តិសាស្ត្រមិនតិចអ្នកនោះទេបានឲ្យតម្លៃទៅលើខ្មែរថាជាប្រទេសដើមកំណើតនៃម្ហូបអាម៉ុកនិងម្ហូបដទៃទៀតតែយ៉ាងណាអាម៉ុកជាម្ហូបខ្មែរដែលជាប់ស្រឡាយខ្មែរលេខខៃឬយ៉ាងណានោះសូមប្រិមិត្តពិចារណាដោយពិចារណាញាតិតាមការគួរចោទ